ឆ្នាំ2017កម្ពុជាឃាត់ខ្លួននិងបណ្ដេញជនបរទេសជិត 2,000 នាក់មាន47សញ្ជាតិចេញពីប្រទេសអគ្គនាយកដ្ឋានអន្តោប្រវេសន៍នៅព្រឹកថ្ងៃទី27ខែកុម្ភៈឆ្នាំ2018នេះបើកសន្និបាតបូកសរុបលទ្ធផលការងារឆ្នាំ2017និងលើកទិសដៅបន្តក្រុមអធិបតីភាពនាយឧត្តមសេនីយ៍សន្តិបណ្ឌិតសុខផលអគ្គនាយកនៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍អង្គសន្និបាតដែលធ្វើឡើងនៅទីស្តីការក្រសួងមហាផ្ទៃក៏មានការចូលរួមពីអគ្គនាយករងប្រធាននាយកដ្ឋានស្នងការរងនគរបាលខេត្តទទួលការងារអន្តោប្រវេសន៍និងមន្ត្រីពាក់ព័ន្ធជាច្រើនរូបទៀតផងដែរនាយឧត្តមសេនីយ៍សុខផលបានឲ្យដឹងថាឆ្នាំ2017អគ្គនាយកដ្ឋានបានខាត់ខ្លួននិងបដិញ្ញាញជនបរទេសខុសច្បាប់សរុបចំនួន 1,885 នាក់មាន47សញ្ជាតិក្នុងនោះជនជាតិវៀតណាមចំនួន917នាក់ជនជាតិចិនចំនួន598នាក់ជនជាតិនីសេរីយ៉ាចំនួន155នាក់ជនជាតិឥណ្ឌាចំនួន31នាក់ជនជាតិតៃវ៉ាន់ចំនួន31នាក់កូរ៉េខាងត្បូងចំនួន15នាក់អង់គ្លេស14នាក់អាមេរិក13នាក់និងហ្វីលីពីន12នាក់បើតាមនាយឧត្តមសេនីយ៍អគ្គនាយកដោយអនុវត្តតាមអនុសារណៈរវាងរាជរដ្ឋាភិបាលកម្ពុជានិងរាជរដ្ឋាភិបាលអាមេរិកស្ដីពីការធ្វើមាតុភូមិនិវត្តរបស់ពលរដ្ឋខ្មែរពីសហរដ្ឋអាមេរិកក្នុងឆ្នាំ2017បានទទួលពលរដ្ឋខ្មែរធ្វើមាតុភូមិនិវត្តចំនួន4លើកមនុស្ស48នាក់សរុបមកដល់ពេលនេះពលរដ្ឋខ្មែរដែលបានធ្វើមាតុភូមិនិវត្តមានចំនួន230លើកមនុស្ស572នាក់ក្នុងនោះស្រី14នាក់ឧបត្ថម្ភធំដោយ website កំសាន្ត188asia.com Se Home Technology អ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ